ព្រឹត្តិការណ៍បាល់ទាត់ដ៏អស្ចារ្យបំផុតដែលលោកអ្នកកំពុងរង់ចាំបានមកដល់ហើយ FIFA World Cup Qatar 2022គ្រប់វិនាទីនៃការសុទ្ធបញ្ចូលទីរបស់ក្រុមជម្រើសជាតិទាំង32នឹងធ្វើឲ្យលោកអ្នករំភើបរីករាយនិងមិនអាចបំភ្លេចបានតើក្រុមជម្រើសជាតិមួយណានឹងខ្លាចជាអធិរាជបាល់ទាត់ពិភពលោកក្នុងឆ្នាំនេះយុគនេះវគ្គសន្សំពិន្ទុពូលឌីបារាំងប្រកួតជាមួយអូស្ត្រាលីផ្សាយបន្តផ្ទាល់ដាច់មុខចាប់ពីម៉ោង 1:30 នាទីរំលងអធិរាជតទៅតាមកញ្ចក់ទូរទស្សន៍ CTN MyTV និង CNCការផ្សាយបន្តផ្ទាល់ផ្នែកមុខ FIFA World Cup Qatar 2022ឧបត្ថម្ភធំដោយ Gansberg ឈ្មោះឆ្ងាញ់កម្រិតពិភពលោក Gansberg a real German premium beer